ជាបំណងប្រាថ្នាតែមួយគត់ដែលខ្ញុំគ្រាន់តែចង់ឲ្យលោកប៉ាឈរនៅមុខយន្តពេលនេះក៏ប៉ុន្តែរយៈពេល3ឆ្នាំខ្ញុំតែងតែឃើញមុខអ្នករយ៉ាងពេល3ឆ្នាំខ្ញុំតែងតែឮសំដីអ្នកក្នុងរយៈពេលឆ្នាំនោះខ្ញុំចាំជានិញចាំមិនភ្លេចរាល់ទង្វើដែលអ្នកធ្លាប់ធ្វើកន្លងផ្ដោះផ្ដំបីបំប្រឡែងអ្នកមិនដែលទុកឲ្យខ្ញុំនៅម្នាក់ឯងព្រោះអ្នកតែងតែខ្លាចបាត់រូបខ្ញុំអ្នកមិនដែលធ្វើឲ្យខ្ញុំយំនឹកឃើញដល់ការគ្រានោះខ្ញុំជិះលើកអ្នកដើរលេងជាមួយអ្នកមកពេលខ្ញុំនឹកឃើញម្ដងម្ដងខ្ញុំស្រែកសួរទេវតាថាពេលនេះអ្នកនៅទីណាក្នុងចិត្តខ្ញុំសែនឈឺផ្សាហេតុអ្វីខ្ញុំមិនអាចហៅលោកប៉ាដូចគេស្ដាប់ពីខ្ញុំដែលបានសរសេរចង់អង្វរសំរូបអ្នកត្រឡប់វិលវិញវិលវិញបានទេបានទេពេលនេះខ្ញុំពិតជាត្រូវការវិលវិញបានទេបានទេលោកប៉ាលោកប៉ាវិលវិញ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 ខ្ញុំពិតជាចង់ឃើញប៉ានៅពេលនេះហើយឈរមើលខ្ញុំនៅកន្លែងនេះជាទឹកភ្នែកដែលបានហូរស្រស់បន្សល់ខ្លាចជាពាក្យពេចន៍កំណាពាក្យពេចន៍ដែលបានហោះហើរវាហើបីដូចជាចាបវាដោយទៅតាមវិយោសមុទ្រសង្ឃឹមតែថ្ងៃណាមួយរូបខ្ញុំនឹងបានជួបលោកឪពុកហើយសង្ឃឹមថារូបអ្នកនឹងហ៊ានប្រឈមមុខទទួលស្គាល់នៅការពិតហើយចេះគិតពិចារណាសុភមង្គលនៅលើវាលវត្តទៅសង្សារតែចេះគិតថាខ្លួនជាឪពុកតែចេះគិតថាខ្លួនជាមេបាតែចេះគិតថាខ្លួនមានគ្រួសារតែចេះគិតថាខ្លួនមានបុត្រាតែចេះធ្វើចិត្តឲ្យខ្លាំងតតាំងកុំចាញ់កុំញ៉ាំកុំសាឈានជើងមកជួបកូនប្រុសម្នាក់នេះបើទោះបីជាអ្នកខំប៉ុណ្ណាមានក្មេងប្រមាណអ្នករស់គ្មានឪពុកមានក្មេងប្រមាណអ្នកកាត់ទុកដូចជារូបខ្ញុំស្រែកយំក៏ទៅចង់ឃើញរូបអ្នកនឹងនិយាយប្រាប់រូបអ្នកថាលោកប៉ាវិលវិញបានទេបានទេលោកប៉ាលោកប៉ាវិលវិញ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 អ្វីគ្រប់យ៉ាងគឺខ្ញុំដឹងអ្វីទាំងអស់នេះគឺខ្ញុំធ្វើដើម្បីអ្នកក៏ប៉ុន្តែពេលវេលាទាំងនោះគឺវាមិនអាចត្រឡប់ឡើយជីវិតពិតនៃខ្ញុំ